ចឹងបងចង់ថ្នាក់នៅនេះ2ម៉ោងអីបានដោយសារអត់ស្រួលខ្លួនទេ អើយណាធ្វើចេញកាត់ទេមកចេញក្រៅយកគ្នាទៅ អត់ទេអូនឯងអត់យល់អត់យល់ពីចិត្តបងទៀតចិត្តអាក្រក់ធ្វើដូចបងមកធ្វើអីដឹងចិត្តគ្នាស្រាប់ហើយហ្នឹងឥឡូវឲ្យដេកអត់ អត់អត់ចង់ឲ្យដេកតឹងធ្វើសង្សារគ្នាបាន2ថ្ងៃមកធ្វើឲ្យអញងាប់ហ្មង ទៅហក់ថាអញឈឺនិយាយគេស្អីចឹងគេមក ប្រាប់តែឲ្យចូលឲ្យចូលនៅអូដៃគេចូលបន្ទប់ទៀតណាអាងាប់ ហ្នឹងហ្នឹងអឺ location ដាក់ហ្នឹងទៅនេះហើយដល់ពេលឥឡូវមកដល់ដូចគេដូចយ៉ាងឆាតដល់ហើយអត់មានមនុស្សម្នាសោះដឹងមិនម៉ែអញសាក់ឆាតទៅមកនេះទូបន្ទប់នឹងអត់ទេដាក់តោចុះហ្នឹងសិនទៅហ្នឹងសិនណាចុចបន្ទប់មួយណាអើយបន្ទប់ច្រើនដល់ហើយ ថាបន្ទប់លេខ4លេខក៏អត់មានទៀតចឹងនេះបិទជើងសង្សារអញទៅហើយតែបន្ទប់ហ្នឹងឯងចុះទៅបន្ទប់ហ្នឹងឯងអញដឹងមិនម៉ែបិទជើងជើងសង្សារអញឯងទីច្រឡំបន្ទប់គេអូនអើយអូនអូនអ្នករាជ ចាបង ហើយបន្ទប់អូនស្អាតណាស់ ហ្នឹងហើយ អឺហើយធ្វើសង្សារនេះយូរអត់ដែលស្គាល់បន្ទប់សោះ ណាឡើយស្គាល់ហើយ ដល់គោះមកត្រូវហ្មងមកពីថ្ងៃបន្ទប់ច្រើន4 10បន្ទប់តែខិនបើជើងអូនណាបាទនឹងប្រាប់ថាលេខ4អត់មានលេខទៀតអូនមកកាយកុហកណាអីហើយបង បើប្រាប់តែឲ្យរាប់តាំងពីចង់មក ចឹង ហ្នឹង អូអឺតែបងតែបងវានៅឆ្ងាយពេកបងអត់ស្រួលខ្លួនគិតថាមកជិះម៉ូតូទៅឆ្ងាយ4 10គីឡូងំដល់ផ្ទះដាច់ខ្យល់ចឹងបងចង់ថ្នាក់នៅនេះ2ម៉ោងអីបានថាអត់ស្រួលខ្លួនទេ អើយណាធ្វើចេញកាត់ទេមកចេញក្រៅយកគ្នាទៅអូនមិនហ៊ានឲ្យមកដេកមួយអូនអូនខ្លាចមកធ្វើអីអូនសង្សារអីឈួយឈួយ អត់ទេអូនឯងអត់យល់អត់យល់ពីចិត្តបងទៀតផ្ទះបងវាឆ្ងាយណាស់ជិះពីក្រុងកពតទៅដល់ផ្ទះជាង10គីឡូតែបងនៅក្នុងអ៊ូបន្ទប់សង្សារនៅកពតវាចិត្តទេតែចង់មកដេកហ្នឹងហ្មងទៅបងអត់ធ្វើអីអូនឯងទេបងដេកនៅក្រោមទេអូនឯងដេកលើគ្រែទៅអឺមិនឯងកាត់ដៃគ្នាមើលធ្វើយល់ចិត្តគ្នាអត់ស្រួលខ្លួនយល់អត់ចង់អូនឯងកុសខ្យល់កយឲ្យបងណា អី អីអីមានអីទេដេកមកសង្សារគ្នាដើរលេងមួយគ្នាសោះហ្នឹងអាពេលចែលេងគេស្រួលហ្មងគេសុំដេកទប់តិចចិត្តអាក្រក់ធ្វើដូចបងមកធ្វើអីហ្នឹងដឹងចិត្តគ្នាស្រាប់ហើយហ្នឹងឥឡូវឲ្យដេកអត់ អត់អត់ចង់ឲ្យដេកតឹងធ្វើសង្សារគ្នាបាន2ថ្ងៃមកធ្វើឲ្យអញងាប់ហ្មង អឺណែជឿចិត្តលើបងទៀតបងសន្យាថាបងអត់ធ្វើអីទេបងដេកតែក្រោមគ្រែទៅណែដេកលើគ្រែមកមានអីទេអើយមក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 គិតច្រើនពេក អត់ អត់អីមកអត់ក៏ធ្វើឲ្យចូលទេមក ថាអត់ទេ អញអើយថ្ងៃហ្នឹងអញក៏ហក់ថាអញឈឺអូយ ចេញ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  ឈឺ ចេញចេញ អត់ចេញទេហ្មងសុំដេកនឹង ចេញទៅ បានអត់ ចេញទៅ អូឈឺ ចេញទៅ នេះគេអីចឹងគេមកនេះ ប្រាប់តែឲ្យចូលឲ្យចូលនៅអូដៃគេចូលបន្ទប់ទៀតណាអាងាប់ អឺមួយគេធ្វើហើយដល់ថ្នាក់តែអំបោះវាយបងចឹងសង្សារមួយគ្នាអីអត់យកអារម្មណ៍គ្នាបាក់ពេលចឹងពេកពីរថ្ងៃអស់លុយច្រើនណាស់ជួយទៅមើលកុនអីហងអីសុំមកដេកប៉ុណ្ណឹងអត់ឲ្យព្រោះពីរថ្ងៃហ្នឹងអស់ចិត្ត180រៀល 180រៀលស្អីធ្វើសង្សារបាន2ថ្ងៃមិនចង់ដេកមួយគេមិនថែមអំបោះនឹងទៀតឡើ នេះចង់វាយគេមិនអត់ដេកក៏បានទេ តែទៅបាត់ទៅទៅមកងាប់ យកជើង